ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel របស់ខ្ញុំ Cooking with Sophia ហើយថ្ងៃនេះគឺខ្ញុំមកចែករំលែកពីតិចនិចធ្វើចហួយទុរេនគ្រីមខ្ទិះរសជាតិគឺថ្មីប្លែកខ្លាំងមែនតែនប៉ុន្តែវាអត់ពុលទេព្រោះខ្ញុំបានញ៉ាំរួចហើយហើយក៏ឲ្យបងប្អូនខ្ញុំជាច្រើនអ្នកគាត់ភ្លក់ដែរគឺអត់មានណាពុលមួយទេអញ្ចឹងឥឡូវបងប្អូនមកមើលពីវិធីធ្វើរបស់ខ្ញុំទាំងអស់គ្នាយើងមានទុរេនដែលបកហើយគឺចំនួនកន្លះគីឡូយើងយកមកយើងឆ្កឹះគ្រាប់ចេញបន្ទាប់មកសម្រាប់សាច់ហ្នឹងគឺខ្ញុំនឹងបែងចែកវាជា2សាច់កន្លះគីឡូហ្នឹងគឺ3ខាំខ្ញុំយកវាទៅចាក់ចុះហួយនិង2ខាំទៀតសម្រាប់យើងយកមកធ្វើជាគ្រីមខ្ទិះទុរេនរបស់យើងដោយសារតែការចាក់ចុះហួយគឺយើងអត់ត្រូវការរំងាស់ទេអញ្ចឹងសាច់ទុរេនបងប្អូនត្រូវតែហាន់វាឬក៏ហែកវាជាដុំតូចៗឲ្យហើយហើយសម្រាប់សរសៃទុរេនហ្នឹងបងប្អូនចង់ហាន់ជាដុំតូចប៉ុណ្ណាក៏បានណាសម្រាប់ខ្ញុំកាត់វាជាដុំតូចៗដូចបានបង្ហាញនឹងឥឡូវខ្ញុំបែងចែកវារួចហើយយើងដល់វគ្គដំណាក់កាលយើងចាក់ចុះហួយមុនសម្រាប់ចុះហួយគឺខ្ញុំប្រើកញ្ចប់ចុះហួយសញ្ញាត្រីកញ្ចប់3លីត្រប៉ុន្តែខ្ញុំអត់ប្រើវាមកកញ្ចប់ទេខ្ញុំប្រើតែកន្លះកញ្ចប់ទេសម្រាប់បងប្អូនដែលគាត់មានជីងថ្លឹងគឺយើងអាចថ្លឹងបែងចែកវាជា2ប៉ុន្តែបើអត់មានជីងទេយើងចាក់ស្មានយកវាកន្លះកញ្ចប់មកហើយសម្រាប់ទឹកខ្ទិះគឺយើងប្រើខ្ទិះដូងដើមលាយខ្ទិះចុងខ្ទិះហ្នឹងគឺខ្ញុំទិញមកចំនួន1គីឡូយើងគៀបទៅបានទឹកស្រុបចូលគ្នាទាំងអស់2លីត្រអញ្ចឹងយើងថែមទឹកចូលចំនួន1លីត្រទៀតទាំងអស់យើងប្រើទឹក3លីត្រប៉ុន្តែម្សៅចុះហួយគឺខ្ញុំប្រើតែកន្លះកញ្ចប់ទេព្រោះខ្ញុំចង់ឲ្យសាច់ចុះហួយហ្នឹងគឺវាទន់ណាបន្ទាប់មកគឺខ្ញុំបន្ថែមអំបិលចំនួន1ស្លាបព្រាកាហ្វេកំប៉ុងស្ករសយើងប្រើចន្លោះពី350ទៅ400ក្រាមរសជាតិផ្អែមបងប្អូនអាចដាក់ទៅតាមការចូលចិត្តបន្ទាប់មកស្លឹកតចំនួន2ស្លឹកហើយយើងបន្តកូរវាឲ្យបើកភ្លើងមកជុំមកហើយយើងកូរឲ្យអំបិលកូរឲ្យស្ករជាមួយនឹងម្សៅចុះហួយរបស់យើងគឺវារលាយចូលគ្នាបានសព្វល្អវារលាយសព្វហើយចាំយើងចាក់សាច់ទុរេនដែលយើងបានហាន់ជាដុំតូចៗនឹងចូលហើយនេះគឺចំនួនសាច់ដែលមានចំនួន3ខាំបន្ទាប់មកយើងចាប់ផ្ដើមបន្តកូរវាទៀតកូររហូតដល់ទឹកខ្ទិះរបស់យើងពុះណាហើយពេលដែលទឹកខ្ទិះយើងពុះហើយបងប្អូនអាចភ្លក់រសជាតិផ្អែមថែមថយទៅតាមចំណង់ចំណូលចិត្តព្រោះប្រមាណខ្ញុំដាក់គឺវាអត់សូវផ្អែមខ្លាំងទេពួកយើងនៅធ្វើត្រេនគ្រីមពីលើទៀតណាអញ្ចឹងយើងធ្វើចុះហួយផ្អែមពេកវាអាចទ្រលាន់ហើយពេលដែលពុះភ្លាមបងប្អូនបិទភ្លើងភ្លាមកុំរំងាស់វាយូរវាធ្វើឲ្យខ្ទិះយើងគឺអត់ឈ្ងុយទេណាហើយយើងទុកវាចុះត្រជាក់ប្រហែលជា15នាទីសិនទៅយើងមករៀបកំប៉ុងពេលដែលរៀបវាហើយយើងអាចដួសចុះហួយរបស់យើងដាក់ចូលហើយកែវដែលខ្ញុំចាក់នេះគឺចំណុះ150 ml អញ្ចឹងខ្ញុំដាក់ចុះហួយមកចំណុះមកវែកលឿនតិចព្រោះយើងលៃធ្វើមិនឲ្យពេលដែលយើងបន្ថែមគ្រីមទៅគឺវាពេញកៅស្អាតមកល្មមណាហើយយើងទុកចុះហួយនៅចុះត្រជាក់សិនទៅយើងមកចាប់ផ្ដើមធ្វើទុរេនគ្រីមរបស់យើងហើយទាំងអស់នេះគឺជាគ្រឿងផ្សំសម្រាប់យើងធ្វើទុរេនគ្រីមយើងត្រូវការខ្ទិះដូងចំនួន1លីត្រខ្ទិះដូងដើមលាយជាមួយនឹងខ្ទិះចុងម្សៅអង្ករខ្សាយចំនួន4ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅពោតក៏បានដែរមានម្សៅអីយើងប្រើម្សៅនឹងហើយស្ករសខ្ញុំប្រើកន្លះចានចង្កឹះឬក៏ស្មើនឹង8ស្លាបព្រាបាយអំបិលចំនួន1ស្លាបព្រាកាហ្វេកំប៉ុងខ្ញុំអត់ដល់បើកភ្លើងទេយើងត្រូវការកូរឲ្យម្សៅវារលាយសព្វសិនណាព្រោះបើបងប្អូនបើកភ្លើងពេលម្សៅកូរអត់ដល់រលាយវាអាចធ្វើឲ្យម្សៅកកដំដំបបាក់រំលាយវាអញ្ចឹងពេលដែលយើងកូរម្សៅរលាយហើយចាំបងប្អូនបើកភ្លើងមកជុំហើយយើងចាក់សាច់ទុរេនដែលយើងទុកហ្នឹងដាក់វាចូលមកហើយស្លឹកតើចំនួន2ស្លឹកសម្រាប់ប្រមាណសាច់ទុរេនណាបងប្អូនមានច្រើនអាចដាក់ច្រើនគឺកាន់តែឆ្ងាញ់ប៉ុន្តែខ្ញុំមានតែប៉ុណ្្នឹងគឺខ្ញុំដាក់ទៅតាមអីដែលយើងមានហើយពេលដែលវាចាប់ផ្ដើមមានខាប់ប៉ុណ្ណេះយើងគឺបន្ថយមកនៅភ្លើងតូចវិញណាបើយើងបន្តប្រើភ្លើងខ្លាំងទៀតគឺវាអាចខ្លោចបាតរួចហើយបងប្អូនអាចភ្លក់រសជាតិផ្អែមថែមថយទៅតាមចំណង់ចំណូលចិត្តព្រោះប្រមាណស្ករដែលខ្ញុំដាក់ហ្នឹងគឺវាអត់សូវផ្អែមខ្លាំងទេវាផ្អែមឡមឡមល្មមឆ្ងាញ់សម្រាប់ខ្ញុំអញ្ចឹងបងប្អូនអាចលៃតាមការចូលចិត្តរបស់យើងហើយយើងបន្តកូរវារហូតដល់តែទទួលបានកំហាប់ដែលយើងចូលចិត្តដែលយើងចង់បានណាតែយើងគិតពីវាពុះមកបងប្អូនកូរយ៉ាងតិចក៏ឲ្យបាន10នាទីដែរដើម្បីឲ្យសាច់ម្សៅយើងគឺវាឆ្អិនបើថាលឿនជាងនឹងពេកគឺសាច់ម្សៅយើងវាអត់ឆ្អិនណាហើយសម្រាប់ខ្ញុំគឺខ្ញុំយកកំហាប់ប៉ុណ្ណេះព្រោះពេលដែលយើងបတ်ភ្លើងទៅវានឹងខាប់ជាងនឹងតិចទៀតហើយវាមិនរាវប៉ុណ្ណឹងទេហើយសម្រាប់ត្រេនគ្រីមដែលខ្ញុំប្រើខ្ទិះ1គីឡូនោះគឺយើងដាក់បានតែមកកៅមកវែកតូចនឹងឯងបងប្អូនចង់បានគ្រីមច្រើនអាចកូរខ្ទិះច្រើនជាងហ្នឹងណាហើយយើងទុកឲ្យគ្រីមចុះត្រជាក់សិនចាំបងប្អូនបិទកម្មោពេលដែលបិទកម្មោហើយយើងអាចយកវាក្លាសេនទូកកបានរយៈពេលមួយសប្តាហ៍ហ
ហើយពេលយើងខ្លះសេតជាក់ជាក់ទៅញ៉ាំទៅគឺឆ្ងាញ់ខ្លាំងមែនតែនសាច់ចុយតុនតុនដាក់ជាមួយនឹងគ្រីមនឹងគឺឈ្ងុយខ្លាំងមែនតែនវាស៊ីគ្នាតែម្ដងណាបងប្អូនអត់ធ្លាប់ធ្វើគឺអាចសាកល្បងធ្វើបានអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬអបល់អាចខមមិននៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនសូមជួយ Subscribe ឆានែល YouTube និង Follow Page ពីខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ